Bang Victoria nay ti krong kisumoy protek kenya. Nau pe prak pralam srang srang ne ne sat om tuk tralap mok pichne bang Victoria wing. Nam bay yok tray da ne sat ban ka pi yop mok le nau ai chrang. Nau knong bang Victoria ni sumbo tray na. Pon tai ne ne sat on ai tha ka rok prak pi robo ne sat ku chika lumba. Knong mui tuk. ដែលមានគ្នាបួនអ្នកក្រោយពីការផាត់ថ្លៃជួទូកនិងចែកប្រាក់រកបានជាបួនចំណែករួចហើយពួកគេម្នាក់ម្នាក់អាចរកចំណូលបានតែប្រមាណ5ដុល្លារប៉ុណ្ណោះក្នុងមួយថ្ងៃអ្នកនេសាទរីឆាតអូវមានប្រពន្ធនិងកូន4នាក់គាត់និយាយថាមួយរបស់គាត់ភិកច្រើនបំផុតគឺជាស្ត្រីមកពីតំបន់ក្រីក្រដែលមករកទិញត្រីប៉ុន្តែគ្មានលុយឲ្យថ្លៃត្រីឡើយពួកគេបដិសេធថាផ្លូវភេទជាការដោះដូរសម្រាប់ថ្លៃទិញ ត្រី អត្រាអក្រកម្មមានកម្រិតទាបណាស់នៅក្នុងតំបន់នេះដូច្នេះហើយការរួមភេទភិកច្រើនបំផុតគឺធ្វើឡើងដោយគ្មានការការពារ Sometimes when we are from fishing ជួនកាលពេលយើងត្រឡប់មកពីនេសាទវិញយើងអាចប្រឈមនឹងស្ថានភាពមួយដែលបង្ខំឲ្យយើងរួមភេទជាមួយស្រីស្រី ជាធ្នូនឹងការលក់ត្រីពីព្រោះមានស្ត្រីដែលមកពីគ្រួសារក្រីក្រហើយគ្មានប្រាក់មួយសេនមកទិញត្រីទេដូច្នេះអ្នកនេសាទត្រូវបង្ខំចិត្តរួមភេទជាមួយពួកគេដើម្បីដោះដូរជាមួយត្រី អររយៈពេល13ឆ្នាំមកហើយស្ត្រីមេម៉ាយអាធៀមបូអាយុ 40 ឆ្នាំនិងមានកូន 3 នាក់បានទិញត្រីនៅមាត់បឹងនេះដើម្បីយកទៅលក់នៅឯផ្សារ គាត់និយាយថាដោយស្ត្រីជាច្រើនទៀតដែលរកស៊ីទិញលក់ត្រីដែរជារឿយៗគាត់ត្រូវតែរួមភេទជាមួយអ្នកនេសាទជាការដោះដូរជាមួយនឹងត្រីទម្លាប់បែបនេះគេហៅថាចាបូយ៉ាជាភាសានៅក្នុងស្រុកអាធៀមបូដឹងពីគ្រោះថ្នាក់នៃការរួមភេទដោយមិនការពារប៉ុន្តែគាត់និយាយថាការខ្វះខាតជីវភាពនៅក្នុងគ្រួសារធ្វើឲ្យគាត់លែងបារម្ភលែងខ្លាចការឆ្លងជំងឺអេដស៍ឬជំងឺការមរោគផ្សេងៗ លួរនេះកាលួរកាលួរគេសានីកាកាបាត់ហើយខ្ញុំខ្លាចឆ្លងជំងឺពីប្រុសបរិញ្ញាជាមនុស្សជួយចិត្តស្រីហើយឲ្យតែឃើញស្រីស្អាតមកចិត្តគេតែងតែតាក់តងស្រីនោះពីព្រោះគេមានត្រីដើម្បីតថ្លៃខ្ញុំគ្មានជំរើសផ្សេងពីនេះទេខ្ញុំត្រូវទទួលយកការរស់នៅបែបនេះដើម្បីកូនកូនមានអនាគតល្អមានអាហារហូបគ្រប់គ្រាន់អាធីអំបូចំអិនត្រីធ្វើម្ហូបលក់ពីដងក្នុងមួយសប្តាហ៍ អាធិអំបូចំអិនត្រីធ្វើម្ហូបលក់ពីដងក្នុងមួយសប្តាហ៍នៅឯផ្សារប្រជុំជនមួយនៅក្នុងស្រុកហើយសំបីតែនៅទីនេះជីវភាពរស់នៅរបស់គាត់ក៏ប្រឈមនឹងការគំរាមកំហែងដែរគាត់មានពេលតែ 2 ម៉ោងប៉ុណ្ណោះដើម្បីលក់ត្រីឲ្យបានច្រើនតាមដែលអាចធ្វើទៅបានគាត់រកបានប្រាក់ប្រមាណ 8 ដុល្លារក្នុងមួយថ្ងៃហើយជាងពាក់កណ្ដាលនៃចំនួននេះត្រូវចាយទៅលើការទិញប្រេងឆាអូសនិងការធ្វើដំណើរ ដូច្នេះគាត់នៅសល់ប្រមាណតែ 4 ដុល្លារតែប៉ុណ្ណោះសម្រាប់ទិញម្ហូបអាហារឲ្យកូនៗនិងរបស់ប្រើប្រាស់ចាំបាច់ផ្សេងៗទៀត នៅទីនេះសន្តិសុខមិនល្អនោះទេខ្ញុំត្រូវមកដល់ផ្លូវនេះនៅម៉ោង6ល្ងាចនិងចាក់ចេញឲ្យបានមុនម៉ោង8ល្ងាចពីព្រោះថាយប់ជាងនេះគឺគ្មានសុវត្ថិភាពផ្ទះខ្ញុំនៅជ្រៅទៅក្នុងហើយផ្លូវទៅផ្ទះមានចោលជាច្រើនដូច្នេះខ្ញុំត្រូវទៅផ្ទះឲ្យបានពីភ្លឺ ចាបូយ៉ាឬការរួមភេទដូត្រីកើតមានរាប់ដំណរមនុស្សមកហើយ ទម្លាប់នេះបានកើតមាននៅជុំវិញបឹងនៅក្នុងទីក្រុងកំពង់ផែគីសូមួយនេះចំពោះស្ត្រីជាច្រើននៅទីនេះចាបូយ៉ាគឺជាវិធីតែមួយគត់ដើម្បីដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃទម្លាប់នេះមានផលប៉ះពាល់ប្រកបដោយគ្រោះថ្នាក់ជាច្រើនគិលានអបថាយិកាមូរីនមូហុនចានិយាយថាករណីឆ្លងមេរោគអេដស៍ជំងឺអេដស៍នៅជុំវិញបឹងវីតូរីយ៉ាកើនឡើងយ៉ាងខ្លាំង បាទទោះបីជាអត្រាប្រេវឡង់ទូទាំងប្រទេសក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះថយចុះពី%ក្តីប៉ុន្តែឥឡូវនេះគម្រោងដើម្បីបញ្ឈប់ចាបូយ៉ាកំពុងត្រូវបានអនុវត្ត ថ្ងៃនេះយើងរៀបចំការអប់រំលើកម្ពស់ការយល់ដឹងមួយដោយមានអ្នកនេសាទនិងស្ត្រីដែលទិញត្រីពីអ្នកនេសាទចូលរួមពីព្រោះអត្រាប្រេវឡង់ក្នុងចំណោមក្រុមទាំងនេះកំពុងកើនឡើង ស្ត្រីទាំងនេះទទួលទូកនេសាទថ្មីៗ3 គ្រឿងដែលជាអំណោយរបស់វិទ្យាស្ថានវិកតូនីាស្រាវជ្រាវបរិស្ថាននិងអភិវឌ្ឍ
អ្នកនេសាទជួទូកពីម្ចាស់ក្នុងតម្លៃ20$ដុល្លារក្នុងមួយយប់ហើយគេសង្ឃឹមថាការឲ្យស្ត្រីខ្លាយជាម្ចាស់ទូកនឹងជួយឲ្យគេខ្លាយជាអ្នកគ្រប់គ្រងរបស់នេសាទផ្ទាល់ដោយជួលបរិបរោះឲ្យធ្វើជាអ្នកនេសាទរបស់ខ្លួនស្ត្រីដែលទទួលបានទូកមានការសប្បាយចិត្តព្រោះថាពួកគេក៏ចង់បោះបង់ចោលនៅទម្លាប់ចាស់បុយ៉ានេះដែរ ទោះជាយ៉ាងណាអាកប្បកិរិយារបស់បុរសចំពោះទម្លាប់ចាស់បុយ៉ារឬការរំភេតដូរត្រីនេះទំនងជាមិនអាចផ្លាស់ប្ដូរបានភ្លាមៗនោះទេប៉ុន្តែចំពោះស្ត្រីវិញទូកនេសាទទាំងនេះផ្ដល់នូវសង្ឃឹមមួយថានៅពេលអនាគតអាចនឹងមានការផ្លាស់ប្ដូរ